ឋានភាពបៀនមានយឺតក៏អត់ដឹងដែរប៉ុន្តែបើតែយឺតឃើញបាននេះម្ល៉ាំងស្វាងកតទៀតបាទហើយមកឡានទីទីទីស្រីមួយក្រុមទីបាទហើយជាសំណាក់អង្គកាត់ឲ្យគេសម្រាប់យកនេះក៏ជាក្រុមទីអត់ដឹងដូចជាបាក់ទីមួយនៅក្រុមទីក្រុមតែគាត់ថាយកបាទបាទទស្សនជននៃកំពុងទស្សនាតាមរយៈការផ្សាយបន្តផ្ទាល់ពី Positive TV និង Positive Media អញ្ចឹងវិញជាមួយនឹងការផ្សាយនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយនៅក្នុងបរិវេណបឹងកក់បាទដែលតាមបណ្ដោយផ្លូវគឺផ្លូវ A5 បាទដែលស្ថិតនៅក្នុងសង្កាត់បាទស្រះចោបាខានដូនពេញរាជធានីភ្នំពេញដែលរថយន្ត Toyota ព្រុសមួយគ្រឿងបានជ្រេរចង្កូតបាទបុកខឿនបាទឡើងមកលើចិញ្ចើមផ្លូវបណ្ដាលឲ្យរងការខូចខាតនៃរថយន្តផ្នែកខាងមុខធ្ងន់ធ្ងរហើយរថយន្តនេះគឺទៅមុខលេរួចតែម្ដងបាទនេះគឺជាសភាពនៅនឹងទីតាំងកន្លែងកាត់ហេតុដែលខ្ញុំបានធ្វើការផ្សាយជូនទៅកាន់ប្រិមត្តជនហើយខ្ញុំសូមបញ្ជាក់ថានេះគឺជាប្រភេទរថយន្ត Toyota Proof ដែលមានផ្លាកលេខបាទភ្នំពេញបាទ 2BK-29 និង 25បាទភ្នំពេញ 2BK-29 និង 25បាទដែលលោកអ្នកបានឃើញហើយនៅក្នុងការផ្សាយបន្តផ្ទាល់សម្រាប់ការផ្សាយនេះគឺសម្រាប់សម្រួលកម្មវិធីការផ្សាយរបស់ខ្ញុំបាទបណ្ដាបាទដែលកំពុងធ្វើសេចក្តីរាយការណ៍ផ្ទាល់នៅចំណុចទីតាំងខាងលើនេះហើយឥឡូវនេះគឺកំពុងមកសមាជិកលោកមានវត្តមាននៅទីតាំងកន្លែងកើតហេតុហើយហើយសូមបញ្ជាក់ជូនទៅកាន់ទស្សនិកជនថាស្ថានភាពនៃការខូចខាតបាទនៅរថយន្តនេះគឺធ្ងន់ធ្ងរណាបាទអាយខំមកហ្វាវិញបាទគុណធ្ងរខ្លាំងមែនតើបាទនេះផ្នែកខាងមុខនៃរថយន្តហើយស្ថានភាពបាទនៅក្នុងការខូចខាតនេះគឺកាងខាងមុខបាទសភាពនៃរថយន្តបាទបាទហើយមុននេះបន្តិចគឺមានរថយន្ត Toyota ព្រុសមួយគ្រឿងហើយបាទបុកទ្រុងផ្លូវឥឡូវនេះគឺ Toyota ព្រុសមួយគ្រឿងទៀតគឺបណ្ដាលឲ្យរងការខូចខាតបាទផ្នែកខាងមុខបាទ2BK-29 ដែលឈានទៅដល់ការបង្កឲ្យមានគ្រោះថ្នាក់រហូតដល់ខ្ទេចនៃរថយន្តផ្នែកខាងមុខនេះហើយក្នុងហេតុការណ៍នេះគឺសូមបញ្ជាក់ជូនថាมันមានអ្នកណាម្នាក់បានរងរបួសអ្វីធ្ងន់ធ្ងរទៅទេបាទគ្រាន់តែរងការខូចខាតនៃរថយន្តតែប៉ុណ្ណោះបាទដូចសភាពរបស់លោកអ្នកបានឃើញទំហំនៃការខូចខាតបាទគឺវាធ្ងន់ធ្ងរបន្តិចបាទចំណែកឯរថយន្តណាបាទហើយខ្ញុំសូមបញ្ជាក់ជូនទៅកាន់ទស្សនិកជនថានេះគឺជាទីតាំងនៃបរិវេណឯកជនទេអញ្ចឹងបើសិនណាជាការទំភុំនៃការខូចខាតនេះម្ចាស់រថយន្តចរចាជាមួយនឹងម្ចាស់ទីតាំងនេះទៅអាចនឹងធ្វើការសម្រួលសម្រួលបានយ៉ាងម៉េចអានេះគឺគាត់អាចយករថយន្តខាងលើនេះទៅជួសជុលដើម្បីជួសជុលបន្ថែមទៀតផងដែរណាបាទបាទប្រិមត្តទូទាសជនឃើញសភាពនៃរថយន្តនៅ Toyota Proof បាទនេះ010 010 07 010 010ណាបាទទូនជនបាទអាយតាក់ស៊ីទេបាទទូនជនបាទរូបភាពដែលលោកអ្នកបានឃើញនៅក្នុងការផ្សាយបាទគឺស្ដាយមែនតើបាទសម្រាប់ល្បឿននៃការបើកបោរបស់គាត់អាចនឹងលឿនណាទូនជនបាទដែលជាសភាពដែលធ្វើឲ្យមានហេតុការណ៍គ្រោះថ្នាក់នេះកើតឡើងបងកក់ទី2ខាងទូកអីកក់ពីណាប្រះចោទៅមាសបាទហើយយើងឃើញសភាពហើយគឺគាត់ចំណុចនេះគឺចំណុចផ្លូវកោងបាទអញ្ចឹងអាចថាធ្វើឲ្យគាត់រៀងរាលចង្កូតបន្តិចនៅក្នុងសភាពផ្លូវកោងនេះណាបាទយើងមើលស្ថានភាពផ្លូវកោងបើសិនជាគាត់មិនមានការប្រុងប្រយ័ត្នទេគឺគាត់អាចបង្កហើយនោះគឺគាត់ប្រហែលជាឆែលខឿនផ្លូវហើយក៏បន្តជ្រុលចង្កូតបាទបន្តជ្រុលចង្កូតមកឡើងលើទ្រូងផ្លូវហើយក៏ឈ្ពោះមកកាន់ការ៉ាឡាបាទឡើងកាន់ការ៉ាឡានៅចិញ្ចើមផ្លូវនៅតាមបណ្ដោយផ្លូវ A5 នេះគឺនៅនឹងចិត្តបាទរដ្ឋកោទឹកបាទដែលស្ថិតនៅសង្កាត់ស្រះចោបាទខណ្ឌដូនពេញរាជធានីភ្នំពេញចំណែកអរជននេះគឺខ្ទេចផ្នែកខាងមុខ
បាទរោងការខូចខាតទៅមុខលែងរួចតែម្ដងបាទសភាពនៃរថយន្តណាប៉ុន្តែក្នុងហេតុការណ៍នេះគឺដូចសុបជាជួនទៅកាន់ទស្សនជនអញ្ចឹងថាមិនបង្កឬក៏មិនបណ្ដាលឲ្យបាទមនុស្សរងរបួសនោះទេគាត់តែរោងការខូចខាតហើយនេះគឺការឆ្កូតកង់ប្រហែលជាកង់ឬមួយកោយ៉ាងណាទេបាទតែធ្វើឲ្យខូចការ៉ាឡាបាទមួយផ្នែកធំបាទសម្រាប់លោកអ្នកបានឃើញហើយគឺការ៉ាឡានេះគឺទើបតែសាងសង់ដែរទេបាទមានន័យថាទើបតែសាងសង់មិនទាន់បានជាផ្លូវការឡើយទេបាទអញ្ចឹងគឺទំហំនេះគឺអាចថាធ្ងន់ធ្ងរខ្លាំងបាទសម្រាប់ទំហំនៃការខូចខាតនេះបាទបាទហើយសម្រាប់ឯម្ចាស់រថយន្តក៏បានចេញពីកន្លែងកាត់ហេតុហើយបាទដែលមិនសល់ទុកតែរថយន្តនៅកន្លែងកាត់ហេតុនោះទេបាទហើយយើងមិនដឹងថាការដោះស្រាយយ៉ាងណាទេដូចខ្ញុំសូមបញ្ជាក់ជូនទៅកាន់ទស្សនិកជនហ្នឹងថាទីតាំងបរិវេណនេះមិនថាឆ្លោះគ្នានៅក្នុងឡានឬក៏បន្លែងគ្នាឬក៏យ៉ាងម៉េចទេបាទបានឈានទៅដល់ការបុកអញ្ចឹងបាទចាំផ្លូវនេះបាទដូចបានជម្រាបជូនថាសម្រាប់ឯម្ចាស់រថយន្តនេះគឺมันមានការខូចខាតអីទេរងរបួសអីទេខូចខាតតែរថយន្តតែប៉ុណ្ណោះហើយឥឡូវនេះសមត្ថកិច្ចតំណាងសមត្ថកិច្ចមូលដ្ឋានលោកក៏មានវត្តមាននៅទីតាំងកន្លែងកើតហេតុតំណាងភៀកគីខាងម្ចាស់ទីតាំងបាទហើយនៅក្នុងបរិវេណបឹងកក់នេះក៏លោកមានវត្តមាននៅទីតាំងដែរដើម្បីរងចាំការសម្រុះសម្រួលពីម្ចាស់រថយន្តបើសិនណាជាការចរចាពីម្ចាស់រថយន្តនឹងគាត់វាតម្លៃនៃការខូចខាតទៅទំហំនៃការខូចខាតកម្រិតណាអាហ្នឹងគឺគាត់អាចផ្ដល់ជាថវិកាសំណងបាទជូនទៅកាន់គាត់ទៅហើយយើងនឹងបញ្ចប់រឿងបាទឲ្យគាត់យករថយន្តខាងលើនេះទៅរក្សាទុកដើម្បីរងចាំការអសិស្រ័យដែលយកទៅជួសជុលខ្លួនឯងប៉ុន្តែបើសិនណាជាក្នុងករណីបាទគាត់មន្ត្រីចាស់គ្នាមិនត្រូវទេសមត្ថកិច្ចជំនាញលោកនឹងធ្វើការយកបាទរថយន្តខាងលើនេះបាទទៅរក្សាទុកហើយបាទដើម្បីរងចាំការដោះស្រាយបន្តតាមនីតិវិធីបន្តទៀតនៅក្នុងការផ្សាយរបស់យើងនេះផងដែរបាទមុនហើយជានេះបន្តិចគឺនៅម្ដុំស្អីគេបុកកោភ្លឹកទេណៃខាងម្ដុំផ្លូវ289អរេណោអាស្អីគេមួយទៀតណា289និង151មួយទៀតនៅម្ដុំនេះហ៎ណែណាជាលេខអាផ្លូវកប់ស្រូវហ្នឹងហើយម្ដុំកប់ស្រូវមួយទៀតហ្នឹងហើយស្ញាក់មួយទៀតបាទហើយឥឡូវមកក្នុងបឹងកក់មួយទៀតហើយថ្ងៃហ្នឹងណាគឺមានដាក់រថយន្តបាក់មុខបាទនេះគឺជាស្ថានភាពបាទគឺដោយសារតែបរិយាកាសគឺមេឃរៀងភ្លៀងបាទអញ្ចឹងគឺស្ថានភាពអាចនឹងល្អិលហើយស្របពេលជាមួយថ្ងៃនេះគឺជាថ្ងៃបើកដំណើរការឡើងវិញនៃគ្រប់វិស័យបាទកំសាន្តមានការ៉ាអូខេមានក្លឹបមានការ៉ាងកសាលអញ្ចឹងហើយក៏បងប្អូនរបស់យើងមួយចំនួនគាត់មានបរិយាកាសនៃការជួបជុំដំណើរកំសាន្តអីចឹងណាអាចថាដំណើរកំសាន្តហ្នឹងក៏ទទួលទាននៃគ្រឿងសង្វឹងអីចឹងទៅក៏คล้ายទៅជាបាទបង្កឲ្យคล้ายទៅជាគ្រោះថ្នាក់អីកើតឡើងស្ថានភាពដូចលោកអ្នកបានឃើញហើយបាទទាំងនេះគឺជាទស្សនវិជ្ជានិងរូបភាពដែលខ្ញុំបាទធ្វើការផ្សាយផ្ទាល់ដែលតទៅទៅនឹងហេតុការណ៍នៃគ្រោះថ្នាក់អចរាចរណ៍ដែលរវាងរថយន្ត Toyota Prius មួយគ្រឿងបាទពណ៌សបាទដែលបានបើកបុកខឿនផ្លូវបាទមានថាប៉ះខឿនផ្លូវហើយកូរ៉េចង្កូតឡើងមកលើបាទចិញ្ចើមផ្លូវដែលក្រាដោយការ៉ាឡាបាទរងការខូចខាតនៃរថយន្តក៏ដូចជាការ៉ាឡាខាត់ក្រាទ្រុងក្រាខឿនផ្លូវហើយទីតាំងនេះគឺនៅក្នុងបរិវេណបាទបឹងកក់បាទបរិវេណបឹងកក់ដែលតាមដល់ផ្លូវ A5 បាទស្ថិតនៅក្នុងសង្កាត់ស្រះចោដាក់ខណ្ឌដូនពេញរាជធានីភ្នំពេញហើយខ្ញុំសូមបញ្ជាក់ថាទីតាំងនេះគឺជាទីតាំងឯកជនបាទអញ្ចឹងបើសិនជាគាត់អាចធ្វើការចរចាគ្នានៅនឹងកន្លែងកាត់ហេតុដើម្បីសម្រុះសម្រួលបញ្ចប់ក៏ជារឿងល្អដែរប៉ុន្តែបើសិនណាជាមិនត្រូវទៅគ្នាទេគឺសមត្ថកិច្ចជំនាញលោកនឹងយកទៅរក្សាទុកដើម្បីរងចាំការដោះស្រាយបន្តតាមនីតិវិធីផងដែរបាទទស្សនជនដែលកំពុងទស្សនារូបភាពដែលខ្ញុំបានធ្វើការផ្សាយជូនទៅកាន់ទស្សនជននេះបាទគឺរូបភាពមួយដែលចង់ឲ្យបងប្អូនរបស់យើងបង្កើននៃការប្រុងប្រយ័ត្នខ្ពស់បាទជំវិញជាមួយនឹងការបើកបរទៅលើដងផ្លូវបាទបញ្ជាបារវល់ហានិភ័យដែលបានកើតឡើងក៏ដូចជាសូមរក្សានៃគេហៅថាសុវត្ថិភាពផ្ទាល់ខ្លួនណាកុំឲ្យបើកបរស្ថិតនៅក្នុងស្ថានភាពលឿនអាចនឹងប្រឈមជាមួយនឹងស្ថានភាពនៃគ្រោះថ្នាក់បាទជាយថាហេតុណាមួយហើយយើងដឹងណាបាទក្រោយការបង្កឲ្យខ្លាចទៅជាគ្រោះថ្នាក់វាបានបំផ្លិចបំផ្លាញនៅសម្បត្តិខ្លួនឯងបាទហើយនឹងលោកអ្នកអាចរងការផ្ដាល់ជាសំណងជូនទៅកាន់ភាគីរងគ្រោះដោយអ្វីដែលយើងបានឃើញទំហំនៃការខូចខាតនៃទំហំនៃការខូចខាតទីតាំងកន្លែងកើតហេតុផងដែរហើយខ្ញុំមកបន្តគ្រាន់តែជាការសន្និដ្ឋានទេបងប្អូនរបស់យើងអាចធ្វើការបើកបរដោយការប្រុងប្រយ័ត្នខ្ពស់បាទជំវិញជាមួយនឹងការធ្វើដំណើរនេះផងដែរ
បាទដល់ក្តីគ្រប់មកពីខ្ញុំបាទវណ្ណៈបាទភ្នាក់ងារសាព័ត៌មាន Positive TV បាទក៏ដូចជា Positive Media បាទជួយវិញជាមួយនឹងការផ្សាយបន្តផ្ទាល់នេះក៏សូមអរគុណហើយខ្ញុំសូមបញ្ចប់ការផ្សាយត្រឹមហ្នឹងបាទព័ត៌មានលម្អិតបន្ថែមយ៉ាងណាជាបន្តទៀតខ្ញុំបាទនឹងធ្វើការផ្សាយជាបន្តទៅលើ website បាទនឹងគេហទំព័រ Positive TV និង Positive Media ដល់ក្តីគ្រប់បាទចុងក្រោយជូនពរប្រិមិត្តជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារឥឡូវនេះគឺដូចជាមានតំណាងបាទហង្សយុនលោកមកដល់ទីតាំងកន្លែងកើតហេតុហើយហើយយ៉ាងណាគឺក្នុងការចរចានេះគឺឲ្យយើងនឹងរងចាំមើលលទ្ធផលនៃការចរចារវាងភាគីទាំងពីរបាទព្រោះទីតាំងនេះគឺជាបរិវេណឯកជនបើសិនជាការចរចាសម្រាប់សរុបបានតាន់ពេលវេលាគឺមិនបង្កឲ្យមានភាពញ៉ាញ៉ាច្រើនទេបាទមានភាពយឺតយ៉ាវទេប៉ុន្តែបើការចរចាមិនត្រូវគឺគាត់ត្រូវបានបញ្ជូនទៅរដ្ឋសាទុកដើម្បីរងចាំការដោះស្រាយបន្តដល់ក្តីគ្រប់ពីខ្ញុំបាទវណ្ណៈសូមជម្រាបលាបាទជួបគ្នារាល់ការផ្សាយរបស់យើងជាបន្តដែលស្ថិតនៅក្នុងបរិយាកាសស្ថានភាពមេឃភ្លៀងផងដូចជាស្ថានភាពមេឃកំពុងតែមានបញ្ហាភ្លៀងជាប្រចាំអញ្ចឹងការបើកបោអាចនឹងមានស្ថានភាពរអិលអញ្ចឹងសូមឲ្យបង្កើនការប្រុងប្រយ័ត្នដល់ក្តីគ្រប់ពីខ្ញុំបាទវណ្ណៈសូមជម្រាបលាជួបគ្នារាល់ការផ្សាយរបស់យើងជាបន្ត